បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបខ្ញុំបាទនៅវីដេអូថ្មីមួយទៀតហើយដែលវីដេអូរបស់ខ្ញុំបាទថ្ងៃនេះគឺខ្ញុំបាទនឹងធ្វើការបង្ហាញនៅពីរបៀបនៃការវាយឯកសារឬក៏វាយអត្ថបទមួយឲ្យបានត្រឹមត្រូវនិងទៅតាមបែបបទដែលយើងបានរៀនសូត្រកន្លងមកហើយក៏ដូចជាការរំលឹកមេរៀនឡើងវិញនៅបងប្អូនទាំងអស់គ្នាដែលបានទស្សនានៅវីដេអូបង្រៀនរបស់ខ្ញុំតាំងពីដើមរហូតមកដល់ពេលនេះគឺយើងនឹងអាចធ្វើការរំលឹកនៅចំណុចទាំងអស់នោះឡើងវិញថាតើបងប្អូនទាំងអស់គ្នាយល់និងចេះដឹងបានដល់កម្រិតណាបាទអរគុណច្រើនតោះចាប់ដើមបាទជម្រាបសួរមកជួបខ្ញុំបាទជាថ្មីម្ដងទៀតនៅមេរៀនថ្មីមួយទៀតដែលមេរៀននេះយើងនឹងរៀនអំពីរបៀបនៃការវាយអត្ថបទមួយឲ្យបានត្រឹមត្រូវតោះចាប់ដើមចូលមេរៀនបាទនៅក្នុងមេរៀននេះគឺជាមេរៀនមួយដែលយើងរំលឹកបាទយើងរំលឹកនៅមេរៀនពីមុនដែលយើងបានសិក្សាកន្លងមកហើយយើងនឹងចាប់ផ្ដើមសាកល្បងក្នុងការវាយអត្ថបទមួយនេះតើបងប្អូនទាំងអស់គ្នាអាចនឹងធ្វើបានបែបនឹងដែរឬក៏យ៉ាងណាហើយរបៀបធ្វើមួយដូចខ្ញុំបានបង្ហាញរួចរាល់អស់ហើយកាលពីមេរៀនមុនណាឥឡូវយើងនឹងចាប់ផ្ដើមមើលពីរបៀបនៃការវាយអត្ថបទជាក់ស្ដែងដូចជារបៀបនៃការដាក់ប្រអប់នេះតើយើងត្រូវដាក់យ៉ាងម៉េចបាទហើយដូចជារបៀបនៃការបង្កើតតារាងតើយើងត្រូវបង្កើតយ៉ាងម៉េចដាក់ពណ៌ក្នុងតារាងតើយើងត្រូវធ្វើយ៉ាងម៉េចដាក់បន្ទាត់ខ្វែងក្នុងតារាងយើងត្រូវធ្វើយ៉ាងម៉េចចឹងរបៀបទាំងអស់ហ្នឹងសុទ្ធតែយើងបានសិក្សាទាំងអស់គ្នារួចមកហើយបាទដូចជាយើងមើលនៅក្នុងចំណុចខាងក្រោមបន្តទៀតនេះបាទចំណុចខាងក្រោមបន្តទៀតនេះយើងនឹងបង្ហាញនៅចំណុចលម្អិតបែបហ្នឹងណាបាទឥឡូវដើម្បីកុំឲ្យខាតពេលយើងចាប់ផ្ដើមចូលទៅមេរៀនតែម្ដងតើរបៀបនៃការធ្វើវាយអត្ថបទនោះតើយើងត្រូវធ្វើយ៉ាងម៉េចអញ្ចឹងដំបូងយើងត្រូវចូលទៅកាន់កម្មវិធីរបស់យើងសិនដោយចុចទៅលើ Start ហើយបន្ទាប់មកយើងរកពាក្យថា Microsoft Word បាទចុចទៅលើវាមកបាទវានឹងចេញមកហើយបាទបន្ទាប់វាចេញមកហើយយើងជ្រើសរើសយក blank document ណាយកស្លឹកកិច្ចការថ្មីនៅពេលដែលវាចេញស្លឹកកិច្ចការថ្មីបែបនេះមកគឺយើងត្រូវតែកំណត់ស្លឹកកិច្ចការជាមុនសិនណាបាទយើងកំណត់ស្លឹកកិច្ចការជាមុនសិនទើបយើងអាចវាយអត្ថបទបានបាទអញ្ចឹងរបៀបនៃការកំណត់ស្លឹកកិច្ចការយើងចូលទៅលើ layout បន្ទាប់មកយើងយកពាក្យថា page setup បាទហើយចុចកន្លែងសញ្ញាកែងខ្មៅនឹងមកវានឹងចេញបែបនេះណាបាទនៅពេលដែលយើងចេញបែបហ្នឹងមកហើយយើងធ្វើការកំណត់គែមក្តាររបស់យើងបាទណាបាទទៅតាមទម្រង់ដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូហ្នឹងមកបាទហើយខាងក្រោមនេះគឺយើងធ្វើការជ្រើសរើសប្រភេទក្តារថាជាក្តារឈរឬក៏ជាក្តារដោះដេកដែលសារយើងវាជាក្តារឈរយើងយក portrait មកណាបាទឥឡូវយើងចូលទៅលើ paper size គឺជាក្តាររាងរបស់យើងជ្រើសរើសយក A4 បាទណាអូខេតោះនៅពេលដែលយើងជ្រើសរួចយើងចុចទៅលើពាក្យថាអូខេមកបាទអូខេបាទនៅពេលដែលយើងធ្វើការអូខេហើយយើងអាចនឹងធ្វើការជ្រើសរើស font ឲ្យត្រូវទៅតាមប្រភេទនៃអត្ថបទរបស់យើងបាទគឺខ្មែរ S Mulai ទំហំវាយើងប្រើ12មកបានហើយបាទហើយបន្ទាប់មកយើងរើសយកតម្រឹមកណ្ដាលហើយយើងនឹងធ្វើការវាយអត្ថបទទៅតាមអ្វីដែលខ្ញុំបានបង្ហាញនៅខាងដើមមេរៀនបាទដាក់មកបាទជ្រើសរើស font វាបាទជាភាសាខ្មែរណាបាទអញ្ចឹងយើងវាយមកដាក់ថាសាលាអន្តរជាតិកម្ពុជាអញ្ចឹងមកបាទហើយចុះបន្ទាត់ដាក់ជាភាសាអង់គ្លេសណាបាទ Cambodian International School បាទបន្ទាប់ពីអញ្ចឹងវាយរួចហើយកន្លែងនេះគឺជាកន្លែងដែលយើងត្រូវដាក់និមិត្តសញ្ញាអញ្ចឹងដើម្បីដាក់និមិត្តសញ្ញាយើងចុចទៅលើ insert ហ្នឹងមកបាទហើយបន្ទាប់មកយើងយកពាក្យថា symbol បាទ symbol បាទហើយយកពាក្យថា more symbol បាទនេះវានឹងបង្ហាញពីនិមិត្តសញ្ញាដែលយើងត្រូវការដាក់ប៉ុន្តែមុននឹងដាក់យើងធ្វើការជ្រើសរើស font វាបាទ font និមិត្តសញ្ញាខ្ញុំបានបង្ហាញរួចមកហើយកាលពីមេរៀនមុនណាមានពពួកអស់ហ្នឹងបាទអញ្ចឹងយើងអាចចុចមួយទៅលើវាមកហើយធ្វើការស្វែងរកថានិមិត្តសញ្ញាមួយណាដែលយើងចង់ដាក់ហើយចុចទៅលើវាទៅចុចពាក្យ insert បាទ insert មួយវានឹងចេញ1 2 3បាទវានឹងចេញនិមិត្តសញ្ញាហ្នឹងចំនួន3ដងបាទដូចឃើញនៅក្នុងអត្ថបទរបស់យើងស្រាប់ណាបាទវាចេញ3ដងតោះមកយើងចុចបិទផ្ទាំងហ្នឹងទៅបាទបន្ទាប់ពីបិទផ្ទាំងនឹងហើយយើងអាចបាញ់វាយបន្តនៅអត្ថបទរបស់យើងទៀតណាបាទយើងវាយបន្តអត្ថបទទៀតមកអូខេ
ta chập đào vì to thì nó bạn bạn chắc ăn bạn được trong ban bằng hai nó dương vi tam đang mất bạn đã mất là ăn trên Campuchia chia là ai cái chôn múa đại miền ba pi cái su bẹ pón hơi miền bồng riên bạn thì sao ăn lê bồng riên computer nâng vẽ chụp liền clay bạn chỉ cho ăn năm bằng hai bạn dương ở thua ca vi tam nhiều mùi nó cặp bán rồi có bông ô từng ở này anh miền chỉ ai cái sao to luôn các bạn này bạn chứ như vi tam đang má nó bên đại dương ở thua ca vi ăn bọt mùi nó cứ bông ô từng ở này bà thua ca vi đại ca vô chỉ tục đã nó hơi dương chưa gió đầm rấm sang khác đầm ai này khẳng phấy nâng khẳng đâm smart này bạn mà đó tin đi cứ dương ở nâng inter muối và tọa má dương đại mình mất nhà thì bạn đặc biệt là đã sử dụng nhá đôi khi từ đài đó bạn những châu từ lừa insert khang lừa đằng máu bạn mình tọa máu do bị symbol và hãy dương thua ca do bị tham mua symbol máu viên định tranh được mất nhà chỉ ra bạn hay những mất nhà để dương chẳng bạn mùi ná dương phone việt tam đằng máu hay thua cá spy rock những mất nhà để dương trai ca đằng máu bạn mà ok chẳng mình sinh nhà đây nhom trai cả đã cứ bạn ní chẳng khi cho trả lời ví hay khi cho bị tha insert nơi hàng cám viên đằng tranh mà nó chả mưa đấy bạn cho insert má bạn đi viên đằng tranh được này kháng phây này bạn bao giờ được ai tao bao giờ cho close bật vì mà bạn nó phải đã mình sinh nhà rồi hái dương ở vì bạn to thì thò mà đà mà nó bạn nói ok bạn vì mùi má chẳng bắt đầu bị dương vì bạn mùi tam từ nào vào vía dương mưa từ tam từ rong được nhom bàn bên châu đó bạn nó trang chụp đấy cứ dương đặt ráng là bây đặt ráng cho lời insert má hay do bị thạch bó bạn hay bắt đầu má dương do bị thá insert thạch ball bạn nó bây giờ dương do insert thạch ball hái viên là chạy bài này nhé viên tranh chụp rong bài này hái dương thôi ca chơi rớt chụp luôn cả lào bạn chứ chụp luôn cả lào bạn đặt tam chụp rong đại dương miên máu hai mươi tiết cứ chụp luôn rầu cứ chưa chụp luôn trụ đầy bạn dương thôi ca chơi review máu thay trụ đầy bạn dương miền bốn những đạo buồn mà nó hái ok này vì tranh ai hái bạn cả lào nhưng miền bấy rồi với miền buồn bạn á ok nó về đại về tranh bạn đang hái dương thôi ca sợi bạn tin sợi cả lào nó ở tôi thống từ 8 đồng cá được đó bao giờ mà bạn cả bạn đã trang chụp lại đấy cứ dương thôi ca cắt ráng chẳng như thời lư cả là để dương chẳng cắt bằng máu và tọa máu như lại bị hái dương thôi ca châu từ lư lây ai khăn đám bạn do bị lây ai khăn đám đang hái do tọa máu do bị tham mới xe và cho lư việt tế bạn núi trang bao nhiêu thôi bàn cắt rồi hai bạn tôi bị cắt rồi hai nhưng ai thôi cá bạn vì xó bạn vì bạn hoa dưới từ 8 mà vậy là khi bán này nó bí khẳng đàm bạn vì châu đã xa cái này nếu dương trai cá đã lên cho riêng để xoay một vót chứ như cho lư hốm hai dương do thì bạn cái này lên cho riêng nắng bạn lên cho riêng để xoay một vót ấy cho lư việt tới viên đừng tranh mà hài chắc nó phải đại viên tranh lên riêng bạn nói như tây tiên sẽ đại vì ao việt tây khang với đời chụp thằng lứa bạn á bạn chụp tiền vì mặc hàng mình má bạn ok nó phải đại viên tranh bạn đang hỏi bạn như ai vì bạn bao nhiêu bạn to tiền bạn á bạn hay chơi rơi phone vía chơi rơi pizza với bán trăm tới từ 8 bậc hết bạn bao nhiêu mà bạn vì rất inter má viên đừng tranh lấy ô tô thành một đầu đó bạn viên đừng tranh ô tô để xoay một vót ok bạn lịch muối lịch pí lịch bấy bạn lịch bún bạn bên trên mà ô tô hới chắc như thôi cao vì bạn tó bạn thấy và tọa má như cả lào trong cào kia nó dừng vì được khi đó bạn á bạn sắc xá tam cầm rạch mùi chắc nơi không cả lào trong cào nó cứ dừng trong bắt đầu từ đào xó mình đây tha trong xó nắng vía rút bị cáo láng tới từ lừa bạn chứ như từ lừa vía hay do bị thà lê ai khẳng đám bạn và tọa má do bị thà take direction bạn cho từ lừa vía máu bạn ở toàn trời thế chọn mùi tiệt má bạn khi cứ bạn đi bạn vì tranh bạn nó cứ tam trời và tọa má như gió đầm đấm cần đà do nốt cần đà nữa má xó nó chấm cần đá lấy cần lá bao nhiêu hai bạn ok hai nó pe đại vì tranh bạn đang rụi hái nơi khẳng cào đấy cứ dương trai cá đã bật tót phai đâm bay đã bật tót phai không trả dương sẽ trả lời vì máu bạn ok sẽ trả lời vì hái dương cho trả lời bị tha bạn đi sáng đó đi sáng thằng lứa và tọa má dương do bị tha
border ní các bạn rồi có cho từ lứa border hàng cào ní các bạn này tại border hàng cào bên bênចំណុចខ្មៅខាងក្រៅនេះគឺការចុចវាហើយបន្ទាប់មកយើងរើសយកបន្ទាត់រៀងប្រឆិតបែបនេះនិងប្រឆិតខាងស្ដាំមួយទៀតមកបាទវានឹងចេញឲ្យហើយយើងអូខេបាទបាទនេះវានឹងចេញបន្ទាត់ខ្វែងនៅក្នុងតារាងរបស់យើងគឺបានបែបហ្នឹងបាទអរគុណអញ្ចឹងយើងបន្តទៅចំណុចបន្តទៀតគឺកន្លែងនេះយើងត្រូវការដាក់ពណ៌បាទណាយើងត្រូវការដាក់ពណ៌នៅក្នុងតារាងហ្នឹងអញ្ចឹងយើង select វាអញ្ចឹងមកបាទ select ហើយយើងចុចទៅលើ design ខាងលើនឹងដដែលហ្នឹងបាទហើយបន្ទាប់មកយើងយកពាក្យថា setting បាទរើសពណ៌វាតាមចំណង់ចំណូលចិត្តរបស់យើងណាបាទខាងក្រោមក៏ដូចគ្នាដែរបើយើងចង់ដាក់ពណ៌ដូចគ្នាណាចុចទៅលើ design ហ្នឹងមក design ខាងស្ដាំឬក៏ table design ហ្នឹងរើសពណ៌ដូចគ្នាអញ្ចឹងមកបាទឆ្លាញ់ពណ៌ណាយើងដាក់ពណ៌ហ្នឹងមកបាទនៅពេលដែលយើងបានពណ៌ហើយបាទយើងអាចធ្វើដដែលហ្នឹងមកបាទពេលណាដែលយើងត្រូវការដាក់ពណ៌កន្លែងណាដាក់ពណ៌តារាងកន្លែងណាយើងរើសវាកន្លែងហ្នឹងមកបាទហើយចំណុចមួយទៀតតកតងជាមួយនឹងអក្សរដែលមាននៅក្នុងតារាងនេះយើងចង់ដូរពណ៌អក្សរហ្នឹងអញ្ចឹងបើយើងចង់ដូរពណ៌អក្សរយើង select វាហើយចុចទៅលើ home បាទបន្ទាប់មកយើងចុចទៅលើនិមិត្តសញ្ញា A មួយដែលមានពណ៌ក្រហមហ្នឹងបាទចុចទៅរើសពណ៌វាបាននៅកន្លែងហ្នឹងណាបាទ select វាបន្តទៀតមកយើងអាចរើសពណ៌បដូរពណ៌អក្សរបាននៅកន្លែងបាទកន្លែងអក្សរ A ដែលមានពណ៌ខាងក្រោមនឹងឯងបាទធ្វើការចុចទៅលើវាទៅបាទរើសពណ៌ហើយបាទចុចទៅបាទប៉ុណ្្នឹងទៅយើងរួចរាល់បាទយើងបានពណ៌ហើយនៅពេលដែលយើងអត្ថបទមួយយើងដាក់ពណ៌អញ្ចឹងទៅយើងមើលទៅឃើញស្អាតបាទណាបាទគឺអត្ថបទនឹងស្អាតបាទអូខេហើយបន្ទាប់មកយើងចង់ដាក់អក្សរធំឬក៏អក្សរដិតខ្មៅឬក៏ចង់ដូរ font អក្សរអីយើងអាច select ទៅលើវាមកចុចទៅលើអក្សរ B នេះគឺដើម្បីដាក់អក្សរនោះឲ្យវាដិតខ្មៅបាទណាបាទអូខេដើមពាក្យហ្នឹងដាក់ទៅជាអក្សរធំដើមបន្ទាត់អញ្ចឹងយើងចុចទៅលើវា insert ហើយយកពាក្យថា drop cape នេះមកណាបាទដែលមានរូបសញ្ញាបែបហ្នឹងបាទចុចទៅលើវាទៅហើយយើងយកពាក្យថា drop cape option បាទនៅពេលមកដល់ទីនេះគឺយើងជ្រើសរើសយកប្រអប់កណ្ដាលយកពាក្យថា drop ហើយបន្ទាប់មកគឺ line to drop នេះយើងជ្រើសរើសចំនួនជួរអក្សរអញ្ចឹងជួរអក្សរដែលអមនៅអក្សរធំមាន2ជួរបាទយើងអូខេបាទនេះវាចេញមកបានត្រឹមត្រូវតាមអ្វីដែលយើងចង់បានហើយបាទហើយបន្តមកទៀតគឺយើងគូប្រអប់ដើម្បីគូប្រអប់បានយើងចុចទៅលើ insert ហើយរើសប្រអប់របស់យើងនេះយកមកគូមកបាទអូខេបាទអូខេចាប់ផ្ដើមចុចមកឲ្យជាប់ទាញមកស្ដាំទាញចុះក្រោមបាទនៅពេលដែលយើងគូប្រអប់ទៅវានឹងចេញពណ៌បែបហ្នឹងណាអូខេអញ្ចឹងយើងអាចធ្វើការជ្រើសរើសពណ៌វានៅទីនេះបាទយកផ្ទៃពណ៌អក្សរនិងបន្ទាត់ពណ៌ខ្មៅហើយនៅក្នុងនេះគឺបន្ទាត់វាគឺនៅបន្ទាត់តូចអញ្ចឹងយើងអាចរើសប្រភេទបន្ទាត់បានណាយើងអាចរើសប្រភេទបន្ទាត់ប្រអប់នឹងបានដោយចុចទៅលើformat ខាងលើណាបាទឬក៏ save format ហ្នឹងហើយបន្ទាប់មកយក save outline ហើយយើងត្រូវការយក weight បាទយក weight មកឬទំហំវាឲ្យធំប៉ុន្តែដោយសារយើងត្រូវការប្រភេទបន្ទាត់មួយដែលមានទម្រង់ស្អាតយើងចុចទៅលើខាងក្រោមគេជ្រើសរើសទីនេះណាបាទជ្រើសរើសតាមខ្ញុំនឹងមកបាទបន្ទាប់ពីការធ្វើការជ្រើសរើសរួចហើយយើងអាចចូលទៅលើ save outline នឹងម្ដងទៀតហើយយកពាក្យ weight ឬទំហំបន្ទាត់ឲ្យធំមកវានឹងចេញ mode បាទ mode បន្ទាត់ដែលយើងចង់បានអូខេបាទហើយយើងរើសពណ៌វាមកបាទគឺបែបនេះបានពណ៌ហើយយើងអាចចាប់ផ្ដើមវាអក្សររបស់យើងចូលនៅក្នុងប្រអប់របស់យើងនឹងបាទវាមកបាទនៅពេលយើងវាហើយយើង select ទៅលើវារើសប្រភេទ font អក្សរឲ្យត្រូវទៅតាមអ្វីដែលយើងចង់បានហើយបន្ទាប់មកយើងកំណត់វាឲ្យអក្សរអមជុំវិញប្រអប់ហ្នឹងណាដោយធ្វើការចូលទៅតាមអ្វីដែលខ្ញុំណែនាំនឹងមកបាទយក rep text ហើយយើងយកពាក្យថា thai ហើយយើងធ្វើការទាញសេរីប្រអប់យើងទៅតាមចំណង់ចំណូលចិត្តរបស់យើងបាទសេរីវាធ្វើយ៉ាងណាមើលទៅឲ្យវាសមឲ្យវាស្អាតទៅតាមប្រភេទនៃអត្ថបទរបស់យើងនៅពេលដែលយើងសេរីវាឬក៏ទាញវាធ្វើម៉េចឲ្យបានស្អាតនោះគឺជាការរៀបចំអត្ថបទមួយឲ្យបានស្អាតទៅតាមអ្វីដែលគេហៅថាអ្នកចេះនោះឯងបាទណាអញ្ចឹងបាទយើងធ្វើវាឲ្យស្អាតជាងមកបាទគឺបែបហ្នឹងហើយកន្លែងនេះយើងធ្វើការជ្រើស font វាដាក់ឲ្យស្អាតបាទណាបាទខ្មែរ S មូឡាយមកបាទអូខេហ្នឹងហើយយើងចង់ដាក់បន្ទាត់ឬរើសបន្ទាត់មកហើយចង់ដូរពណ៌វាយើងរើសពណ៌វាមកបាទគឺបែបហ្នឹងបាទកន្លែងនេះដូចគ្នាដែរណាដូរពណ៌អក្សរនិងដាក់បន្ទាត់ពីក្រោមហើយនឹងអក្សរត្រេតចុចទៅលើវាមកបាទដាក់បន្ទាត់វាបាទ
ហើយនឹងដាក់ពណ៌វាបាទពណ៌ក្រហមបាទជាទូទៅខ្ញុំឆ្លាញ់ហ្មងពណ៌ក្រហមបាទមើលទៅច្បាស់ល្អណាបាទវារំលេចមកច្បាស់តែម្ដងបាទនេះមេរៀនរបស់យើងគឺយើងមើលបាទយើងវាបានប៉ុណ្ណឹងគឺបាទចាត់ទុកថាបានការទេបងប្អូនទាំងអស់គ្នាបាទមើលទៅគឺស្អាតបាទណាស្អាតយើងរៀបចំបានស្អាតហើយអូខេអធិស្ឋានដោយសារខ្ញុំភ្លេចមិញមកជួរបាទណាបាទអញ្ចឹងខ្ញុំចុចបន្ថែមវាអក្សរបន្ថែមនៅខាងលើមកជួរណាបាទវាបន្ថែមទៀតបាទនិយាយពីដំណឹងសិក្សាថ្នាក់កុំព្យូទ័រដោយការដាក់អក្សរ highlight បាទដាក់ពណ៌ highlight ទៅលើជួរអក្សរបាទយើងស្រេចលើវាហើយរើសកន្លែងហ្នឹងមកណាបាទរើសមកចង់បានពណ៌ណារើសមកតែធ្វើម៉េចកុំឲ្យដល់ពេលដែលយើងរើសពណ៌ highlight មកកុំឲ្យវាបាត់អក្សររបស់យើងណាបាទដោយសារអត្ថបទរបស់យើងវែងចឹងយើងអាចបង្ហាញនៅក្នុងវីដេអូនេះមួយទាំងអស់បានទេខ្ញុំនឹងបង្ហាញវាបន្តទៀតនៅមេរៀនបន្ទាប់ណានៅវីដេអូបន្ទាប់សូមអរគុណសូមជម្រាបលាបាទសម្រាប់វីដេអូនៃការវាយឯកសារឲ្យបានត្រឹមត្រូវទៅតាមលំនាំដើមទៅតាមបច្ចេកទេសហើយនៅអ្វីដែលយើងបានសិក្សាកន្លងមកនោះគឺបានចប់តែប៉ុណ្ណេះណាបាទណាហើយក្នុងករណីថាបងប្អូននៅមានចម្ងល់ឬក៏បញ្ហាណាមួយនៅមិនច្បាស់អាច comment សួរនៅក្នុងវីដេអូនេះឬក៏អាចឆាតមក page របស់ខ្ញុំបាទផ្ទាល់បានណាបាទសូមអរគុណសូមជម្រាបលា